cha hai năng á cho bay cro nu cro đằng ngày na ban miền kia hay phen đấy đang chỉ tu ngày na tiền rồi phen đấy tu phô món tao ban miền kia này cro mà chỉ vượt đang hay học mát đập mà phơi sam sai chục năm mày hay sẽ bay căn là cha sọ căn là cơ hay cao máu mà trong học chục năm mấy này đại khơi miền na kia cao mau cha cha hơi mấy vẫn ọt đấy mình là cha hơi cha đọc năm cái đó thầy cha đọc năm cái ngọt bạt đây ai đọc khai nấy khai thua sai thua co đọc khai phliêng ai tung bỏ rom này bong ô này bỏ rom khăng mong ai khai bằng phấn mình khai đừng ọt phliêng ọt ai thua sai khai thua sai ọt cao đúng rồi khai tháo ọt miền thực tung ấy ọt đi khai phấn ở đừng tiệt bành năng mong anh ngọt ra hơn mà dạ năng ngọt trong ói phun ấy là lưu hải còn tiệt bành ngọt sao mà nó cù và mùi bánh tới ta coi mùi đi coi được bọc mốc to ngọt ở liền anh nhóm bánh đại thôn mà mưa khơi cốt rong toàn anh ngọt bát chưa đó ê tần niên men nè từ cha bị đá còn chơi bọc còn tao còn chơi coi kla ấy còn nó còn chơi rong tia chua á chắc là cho nó đam sơ miên tia bành chôm ấy này là bám bạch cá mắt nhé chi phim của ba bên tận đi hai con tha bài chất miền cồn tây mùi nắng vì là chùm tung của mồm ấy là thằng mồm cho mồm hộp ấy hai vì bình rung bình riêng con tha nặt nia việc ban gồm con bốc hộp lại chơi bốc nhom cồn bị xa mình bốc tha mi ở ram tha nặt cồn anh đại rụp riêng sạch ban con tha màu châu chi phim mùi phục nó phục việc ban râu ấy là bài phút không phải cồn ban sạch ban kia rồi về trong giờ bán là dân mai cồn này mạng cồn anh mai cồn anh slap trao tăng phía ai dụ cồn anh ban còn mùi chứ nằm con ca chừng ngư ấy cái bụng nhưng mà đai xua bụng anh cái ban đây nè mày kẹp bánh là ngay còn slap tích bụng anh kẹp bánh đấy con đây nè nó ôi cồn thầm đầy phải không không ta tại sao cồn thầm đầy em chơi mót trừ chất con ọt miên đi thế ta còn là tha cho cái lô ở đây bập bôn cái này nó bông là ngày hay cồn anh khơi tha sạch ba đại thùng bình rụp bình riêng con tha con anh che thà xa bờ pin đi là o mình che đau là hay là ha chứ nó con á rùm tum đăng cha đăng tum thì điệp xa trắng là oi con dương đặt lẹ khả sủng phật không khăn nọt đó nè cùng về và con tha mà dạ năng khơi để tẹt tông không được ăn tật chơi mà mắt con đi ấy mà tới chiều mắt mất phép phụ mạ sầm lanh slap luôn mới còn xây xình sang xa chôm đây mau mặt mà anh keng anh sao toán ban bánh tí phong cho phục anh và đợi con tha ôi vậy ấy trăng ơi con đây thà từ lành cái ní có bốc mình khọt đài ấy bốc mưa đàn tật chơm nó có bia con xua xa kia nó kiểu miên cái ban bờ sân kia từ lành dương tới con ấy ba từ nơi tia kia vậy là đây tới kiểu hà miên cô dương cho mỗi kia nạm biến cái việc thu ấy việc lấy bậc ba con ấy rồi ngay bậc ba mà ơi phong ca nghe điên sâu của ban tết nhom ắt bậc ba tết bốc hoàng ngay nơi mùi bậc ai nhom sờ bài cho tới đền ban luôn nơi mùi bậc ai ba con vì nắng vì là o men không ai còn thà mà nuôi pro mà chặt men tên ấy của nắng đầy vì luôn na ta mình ban nắng bài nắng sỏi đầy phần bia lâu à thay bốc ý quả nắng mà châu đó có chỗ lúc sáng giờ muốn dùng đó lui hóc á ôi à cái đó thằng năng phong đấy ê phần thà lời phục vậy là phần năng thấy còn anh kết nối tới không hay nhom sẵn chơi mệt cái đôi nhom mình phật bọc anh tê nhom tây na trao bọc anh tê tầm bài hai cầm hốt bốc hương clang lên cái cuối của anh ăn thuốc hết á hay cho bọc anh chăm chị năng tranh hai bọc anh vậy gật ban ấy dạ yêu câu ngoại vậy câu năng ngày đó cái hát con đó con hung hả cha ông nói ông vâng à em bọc anh vậy sao mà ban tê bọc ơi đang tham mà cái đường bài bài hum từ bồn phun bọc cỡ nữa cha bọc ấy bọc anh mày chẳng bông gặp không ở bọc gây gọt chuyện miền kinh ngọt thì bọc cái bọc mà chẳng ấy khăm miền khăm ấy hết nên phù tranh ọt đài thôi vậy chẳng đôi sao bài chất sao đưa mong chơm năng
ដឹងថាគេស្រឡាញ់ស្មោះអត់ទេទឹកថារត់ទៅដាំបាយឲ្យពុកហូបសិនអីមកដល់ផ្ទះហ្មងអីបើឯងចូលមកយូរវាអត់ឃើញពុកទេមិញអីមិនហ្នឹងថ្ងៃហ្នឹងថៃហ្នឹងមកជូនផ្កាជូនអីហ្នឹងនីឡាចា6 ឆ្នាំហើយដែលបងមិនបានសារភាពប្រាប់អូនអីចឹងចង់សារភាពអីចឹងថ្ងៃនេះបងដាច់ចិត្តហើយដាច់ចិត្តនិយាយថាម៉េចទៅបងចង់ប្រាប់ថាបងចង់មើលថែអូនអស់មួយជីវិតអូយអៀនមែនតើអត់ដឹងគ្នាអៀនអីអត់បងចង់ប្រាប់ថា6 ឆ្នាំហើយបងមិនដែលបានលិតតិចហ៎អីគេមើលចិត្តមើលកំណត់តិចទេអូហ្នឹងហើយមើលចិត្តមើលកំណត់ហ្នឹងយ៉ាប់ហ្មងបងនីឡាបងស្រឡាញ់អូនបងជូនផ្កាអូនបងស្រឡាញ់ខ្ញុំមែនអីអូនទុកសិនណាផ្លែឈើនីឡាបងចង់ប្រាប់អូនថាបងស្រឡាញ់អូនហើយថ្ងៃបងមិនគិតថាតែបាច់ថើបដូចទឹកមុនទេណាបងណាបងអត់ថើបទេចង់និយាយថាមនុស្សដែលបុកខ្លួនបងស្រឡាញ់បងឲ្យតម្លៃហ្នឹងហើយគឺបងគោរពបងប៉ាធ្វើអីបងអត់ទេគេថាមនុស្សប្រុសត្រង់មនុស្សស្រីលើកស្ទួយមនុស្សស្រីគឺល្អអូតែបើត្រខ្លាំងពេកកុំកាត់ទេណាបងណាណូបងធ្វើអ្វីមិនឲ្យហួសទៅនេះណាអញ្ចឹងបងឯងចូលទៅដឹងខ្ញុំតាមច្បាប់ចឹងបងសន្យាបងនឹងចូលស្ដីអូនចូលស្ដីខ្ញុំខែបងមិនឲ្យចាស់ទុំមើលងាយអញទេចឹងសន្យារបស់ខ្ញុំអ្វីបងហ៊ានលះបង់គឺបងហ៊ានលះបង់ទាំងអស់ចាសន្យាបានទេថាយើងស្រឡាញ់គ្នាសន្យាបានទេថាយើងមិនបាយគ្នាសន្យាបានទេថាយើងនឹងត្រូវបែកក្បាលពុកហើយពុកអញកាន់ដបងមកធ្វើអីគេពុកនេះអីចាស់ឲ្យកាន់អីគេកូនចាំនេះសួរអ៊ំកាន់ដបងមកប្រឡែងបានមែនកូនឯងមកដល់ទេហាពុកសុខសប្បាយទេអ៊ំនៅហើយមិនសុខអាបើគេមួយញ៉ាយកូនដល់ផ្ទះហើយពុកអញអូម៉េចណាលោកឪពុកក្មេកមានធ្វើអីផងអូនអ៊ំមិនថាអីទេឃើញថាអរគុណកូនក៏ស្រឡាញ់គ្នាបាទគាត់ថាក្មួយដឹងហើយគ្រួសារពូវាលក្ខណៈលំដាប់ក្រមែនហើយគ្រួសារយើងក្រហើយចឹងគ្រួសារក្មួយហ្នឹងឃើញថាមានបានចឹងណាប៉ិនពូមិនអាចប្រកាន់អីទេក្រមានមិនខលទេតែខ្ញុំតែដឹងឮដល់ចាស់ទុំចេះសួរចេះនាំហ្នឹងណាបាទអ៊ំបាទកុំឲ្យម្លងប្រពៃណីអ៊ំហ្នឹងគាត់ថាឃើញតែក្មួយឆ្លាញ់គ្នាហ្នឹងមិនទៅហាមគាត់អីទេណាសំខាន់ចង់និយាយថាខ្ញុំមិនគិតថាណាឬក៏អ៊ំមិនសូវមានបានចង់និយាយថាខ្ញុំគឺខ្ញុំស្រឡាញ់ចិត្តដោយចិត្តគឺខ្ញុំចង់មើលថែនិងចង់ផ្សំគុំគិតថាអនាគតទៅអ្វីឆ្ងាយអញ្ចឹងបាទក្មួយឯងនិងកូនអ៊ំស្រឡាញ់គ្នាហើយចាហើយក្មួយឯងក៏មិនធ្វើអីដែលម្លងប្រពៃណីដែរតែសំខាន់អូនឯងត្រូវដឹងចាស់ទុំណាបាទអ៊ំបាទខាងក្មួយឯងឪពុកក្មួយឯងហ្នឹងគេស្រឡាញ់គេចូលចិត្តគេឲ្យកូនក្មួយឯងហ្នឹងមកយកកូនអ៊ំអត់ណាអត់មានឲ្យយកទេអ៊ំបាទមកទៀតអូលបងអេអត់មានលបងអីទេមនុស្សធម្មតាលបងអាហ្នឹងលបងខ្លោងទ្វារវត្តអ៊ំខ្ញុំសួរល្អអ៊ំខ្ញុំសួរចាលបងខ្ញុំមើលថាបញ្ជួលបងហើយយើងអត់ដែលបានបួសទេបើបានបួសបានគេហៅលបងលោកថៅកែស្អីគេនេះចាអូថ្នាក់ហ្នឹងណាមើលឲ្យទៅណាបាទខ្ញុំលក្ខណៈខ្ញុំខាងកូនកំមុំកូនខ្ញុំហ្នឹងឃើញថាអានតិនហ្នឹងវាបានលួចស្រឡាញ់ទៅហើយហើយខ្ញុំឃើញថាកូនវាស្រឡាញ់គ្នាគាត់ថាជីវភាពគ្រួសារខ្ញុំវារៀងសត់ខ្សោយហើយគ្រួសារលបងរៀងធូរធារមិនធូរទេមានហ្មងបាទហើយបើកូនស្រឡាញ់គ្នាហើយលបងរៀបចំឲ្យគ្នាទៅខ្ញុំក៏មិនថៃដែរចូលរួមតាមប្រពៃណីមកណាបងណែលបងខ្ញុំចង់និយាយថារាល់ថ្ងៃហ្នឹងខ្ញុំពីរអ្នកប្តីប្រពន្ធហ្នឹងមិនទាន់គិតដល់ចំណុចហ្នឹងទេកូនខ្ញុំហ្នឹងខ្ញុំមិនទាន់គិតអារឿងស្អីគួយណាគូសកលរៀបការអីណានោះទេតែកូនស្រឡាញ់គ្នាហើយយើងរៀបចំឲ្យវាហើយក៏បានចាស់ទុំដឹងលឺក៏ល្អដែរអ្នកអីអត់ចូលទៅជាហ្មងណាពុកបាត់និយាយអ៊ំខ្ញុំសូមជម្រាបថាខ្ញុំក្រាស់សាំងខ្ញុំ20 30ឯងនៅម្ដុំណាខ្លះបាទ
ច្រើនពេកនៅម្ដុំណាខ្លះ ណាខ្លះអញភ្លេចអស់ហើយ កម្មកោ ឃើញហើយក្រាស់សាំងលបងហ្នឹងមកក្រាស់គឺមានសាំងលក់2លីត្រអីហ្នឹង ហេអាហ្នឹងក៏លក់សាំងដែរ អាហ្នឹងគេលក់រាយ តាលក់រាយក៏យ៉ាងណាក៏មុខរបរដែរលបងតា កូនខ្ញុំគឺថាសិតលំដាប់ដែលខ្ញុំគិតគូឲ្យក៏ប៉ុន្តែម្នាងកូនខ្ញុំស្រឡាញ់ បាទខ្ញុំ តាវាស្រឡាញ់គ្នាហើយ មិនអីទេអ្នកឯងធ្វើមិនធ្វើទៅក៏ប៉ុន្តែចូលស្ដីដណ្ដឹងខ្ញុំអត់ ទេលបងបែរនិយាយមិនចឹងលបងកូននឹងកូនស្រីហើយបើថាវាស្រឡាញ់គ្នាមិនចូលសួរឲ្យគ្នារស់នៅមិនលបងអត់យល់ កូនលបងឯងកូនស្រីណាកូនស្រីប្រៀបបានមាសទឹក8 សុំ កូនខ្ញុំមាសទឹក12 ហេធំ10បានហើយ អាទឹកលើអាចឈួតដែរលបងទឹកលើ ចលក់ក្នុងប្រហុកលើកឡើងលាងទឹកបឹប ស្អាតចាស់ អត់ចេះកូនលបងឯងមាសទឹក8ធ្លាក់ចូលប្រហុកលើកមកស្អុយមកជីវិត ហេតាស្អុយខ្ញុំមានកន្លែងខ្លះឆ្ងាញ់របស់វា តាបើលបងនិយាយចឹងក៏ខ្ញុំមិនអោយកូនខ្ញុំទៅតាក់ទងកូនលបងទៀតដែរកូនក៏យើងបាច់ទៅបើគេ វាចេះណាឥឡូវខ្ញុំមិនថាអីទេក៏ប៉ុន្តែកូនខ្ញុំវាស្រឡាញ់ហើយ បាទបាទរៀបចំឲ្យវាទៅ កូនខ្ញុំស្រឡាញ់ហើយអ្នកឯងរងសម្លាប់អញអី ពុកឲ្យ ឥឡូវបាញ់និយាយច្រើនទេបើថាមីនាងស្រឡាញ់អាជើមស្រឡាញ់មីនាងអីធ្វើមកធ្វើទៅខ្ញុំអត់ដឹងឲ្យលឺទេបាញ់មិនសុខចិត្តនៃឯងឲ្យវាដល់ស្រ័យគ្នាវា អ្នកនិយាយចឹងអ្នកសួរអ្នកខ្មែរអត់ទេបើពេលនេះខ្មែរស្គាល់ពេលនេះខ្មែរអត់ទេ ពេលនេះ ហើយកូនស្រឡាញ់គ្នាហើយលបងគិតឲ្យកូនថាធ្វើមិនទៅបានទៅវាអត់សមយើងចាស់ទុំឪម៉ែគេក៏សួរនាំឲ្យកូនឲ្យមានអនាគតហើយលបងនិយាយចឹងមិនចឹង ខ្ញុំគោរពប្រពៃណីប៉ុន្តែកូនខ្ញុំមិនទាន់ឲ្យមានគូសកលទេចិត្តខ្ញុំតែបើសិនជាវាស្រឡាញ់ហើយកូនខ្ញុំអត់ដឹងទេ បាច់ទៅកូន ហើយនេះ ឥឡូវខ្ញុំនិយាយមួយម៉ាត់ណាខ្ញុំនិយាយម៉ាត់កូន បាន ឪពុកស្មើជីវិតរបស់កូនណា កូនស្មៅជីវិតឪពុក ស្មើណាក៏ស្មើដូចគ្នា បាន ឪពុកជាអ្នកមានបើកូនស្រឡាញ់គ្នាហើយណាចាប់ដៃគ្នាទៅកូនចង់ទៅនៅផ្ទះខាងស្រីក៏បានខាងប្រុសក៏បានក៏ប៉ុន្តែការខ្ញុំអត់ដឹងឮ សុំ តោះខ្ញុំលីហើយ ថាចង់វាមានន័យអីគេបង ណែ ចា លបងស្គួតកាជា ទេខ្ញុំអត់ស្គួតទេក៏ប៉ុន្តែ ខ្ញុំចង់ថាលបងមានប្រព័ន្ធណាក៏ដោយកូនខ្ញុំក្រលំដាប់ណាក៏ដោយកូនមិនធ្វើថងណា ណា ណែពុក ណែ មិនអី ខ្ញុំអាមានមើងងាយគេไหม ខ្ញុំចង់ប្រាប់លបងថាចេះកូនប្រុសរបស់ខ្ញុំនេះហាមានអ្នកមានច្រើនណាស់គឺលើកកូនឲ្យដល់ផ្ទះខ្ញុំមិនទាន់យកភ្នែកមើលផងណាចំពោះ ឥឡូវទៅណាតែកូនឯងអត់ប្តីទេ ចាំមិនទិញមនុស្សតា ទៅតើកូន យី ឥឡូវកូនឯងគិតតែម៉េចបើគេស្រឡាញ់គ្នាណាស់តែគេមិនដឹងឲ្យកូនឯងឡើយ ឯនៅស្ងៀមមើល ខ្ញុំបានខ្ញុំមិនបាន មិនអីខ្ញុំថាមិនអីគឺមិនអីណាចូលដណ្ដឹងតាមប្រពៃណីណាច្បាប់ទម្លាប់តាមប្រពៃណីខ្មែរក៏ប៉ុន្តែណាខ្ញុំអត់រំលងប្រពៃណីទេ អានេះកុំជឿឪបងនិយាយតានិយាយលើលើ ចាម ចង់ឲ្យបងឯងឈួតអីចឹងអត់ អត់ទេមែនទេសំខាន់ចង់និយាយថាគាត់ ណា ណែ បាញ់បាក់យើងបង ឥឡូវឲ្យវាធ្វើអីធ្វើតែមិនខ្វល់និយាយមួយលោកបងអ្នកដឹងថាបើកូនខ្ញុំស្រឡាញ់វាមិននៅខាងលោកបងក៏នៅទៅកូនលោកបងស្រឡាញ់កូនខ្ញុំតែនៅខាងខ្ញុំក៏នៅទៅតែរៀបមង្គលការអីពួកខ្ញុំពីរនាក់អត់ដឹងឮទេតោះពុកវាទៅវិញ ឥឡូវក៏ប៉ុន្តែចេះបកកូនបានគ្នាហាមហៅខ្ញុំដន្លងហៅលោកថៅកែតោះបាយ គាត់តែផ្ដាំតែប៉ុណ្ណឹងឯង បើចរិតចឹងអញមកហៅតែកាញ់ហាឆ្កែល្អជាងហ៎ ពុក បងឯងកំណៃខ្ញុំជឿប៉ាម៉ាក់បងដោយសារឯងបងស្រឡាញ់អូនត្រូវជឿបងណា អូនឯងល្មមទៅផ្ទះចាក់ទៅម្ដងទៅ អ៊ំខ្ញុំស្រឡាញ់ខ្ញុំអត់ជឿសម្ដីប៉ាម៉ាក់ខ្ញុំទេសំខាន់ខ្ញុំស្រឡាញ់អូនក ូនឥឡូវកូនឯងស្ដាប់លឺថាមិញហ្នឹងគេមិនពេញចិត្តកូនឯងទេកូនឯងស្រឡាញ់គ្នាយ៉ាងណាក៏ដោយគ្មានអនាគតទេកូន ខ្ញុំសុំទោសចំពោះប៉ាម៉ាក់ខ្ញុំផងអ៊ំ ហើយមិនមែនអនាគតវាមិនមែនធំជាងឪឯងចា ចាំបងនិយាយមួយម៉ែឪបងណាចាំមួយម៉ែឪបងបើនិយាយស្រាប់គ្នាចាំបងប្រាប់អូនវិញណាបងស្រឡាញ់អូន ពុកឯងធ្វើម៉េចពុក អ៊ំខ្ញុំលះអ៊ំ ចិត្តអោបរហូតចឹងបើតាគេមិនទាន់ចូលសួរឲ្យមកគេថាអោបបំឡងទៅនេះរហូតចឹងឯងហ្នឹងក៏មិនចេះស្ដាប់គ្នាសោះចឹងកូនអញហ្នឹងអីគេអា ហើយឥឡូវគិតម៉េចទៅនេះពុក ឥឡូវពុកឥឡូវកូនឯងជ្រើសរើសទៅថាកូនឯងទៅនៅធ្វើចឹងតាមគេដែលគេមិនព្រមចូលសួរយើងហ្នឹងហើយរួចកូនឯងនៅមួយពុកដើម្បីរកអនាគតពុករកអនាគតឲ្យកូនអត់បាច់ពិបាកអញក៏ផុតអីមួយពុករកដល់
បកយថាមិនទេបើខ្ញុំស្រឡាញ់គ្នាមួយគាត់ទេនឹងខ្ញុំមានតែទៅតាមគាត់ទេពុក សូម តែខ្ញុំអត់ចោលពុកឯងទេពុកខ្ញុំសន្យាថាខ្ញុំអត់ចោលពុកឯងខ្ញុំមិនទៅណាតែខ្ញុំសុំទៅមួយគាត់ទេពុក សូមអីបើឯងឡើងតួសាច់ជួយចាញ់200អីវ៉ាន់កូនឥឡូវកូនឯងទៅកូនឯងបើថាកូនឯងគិតចឹងពុកគាត់ហាមគាត់ដែរឃើញថាកូនឯងស្រឡាញ់គ្នាបើពុកបបាយពិបាកទៅជាពុកនឹងខុសឥឡូវកូនឯងសម្រេចចិត្តថាទៅមួយគេសំខាន់រស់នៅមួយគេវាមិនដូចគ្រួសារយើងទៅកូនបើគេស្រឡាញ់ពេញចិត្តវាស្រួលរស់នៅតែគេមិនស្រឡាញ់ទេហើយកូនឯងធ្វើអីក៏ខុសដែរមុននឹងក្រោយកូនឯងនឹងវេទនាគាត់ថាពុកចង់ប្រាប់ប៉ុណ្ណឹងទេកូន អត់អីទេពុកខ្ញុំចង់ទៅនៅផ្ទះគាត់មួយរយៈសិនណាពុក សូមតាកូនយកតាកូនទៅ ពុកអញខ្ញុំសុំតោះពុកខ្ញុំអត់ចង់ទៅចោលពុកឯងទេតែធ្វើមិន ស្នេហាហ្នឹងកូនណាកូនកុំទៀបពេកកូន អត់ទៅសុំតោះណាពុកកូនអត់ចង់ទៅចោលពុកឯងទេពុកតែធ្វើមិនចាំ តែឡើយកូនរៀបចំអីបាយប៉ាន់ណាកូនតើ ចាំខ្ញុំទៅណាពុក ហើយបើមានរឿងអីមកតែយើងវិញណាកូន ចាំពុកពុកឯងថែសារខ្លួនផងណាពុកណា សូមចង្អាយស្នេហាពីមុនវាមិនដូចចឹងទេកូនខ្ញុំ អូនហើយមកពីនេះការមិនធ្វើអត់លុយឲ្យលេងស្រុកលើទឹកបានជួបអូនម្ដងបងមេត្រីមានកូនស្រីឲ្យរត់តាមប្រុសយកអំបាក់ចិត្តហ៎ ឯងជួយគិតពូមើលអូនណា អើយញីកាជើទុំបាក់រំញីកាជើបាក់ខ្លាំងអមហ៎ ឯងលេងសើចអាថ្លែន បាយអ៊ំបាក់ម្លឹងដាក់ពីតុកហូបពីនេះ សូមឯងមកអញអប់រំមកអញវាយមកនេះ ពួកគឺឯងបាក់គេម៉ូភាសាបាក់ខ្លាំងហ្មង ឯងចុះឯងគិតមើលបើសិនជាឯងមានកូនមានចៅដល់ពេលឯងជួបអារឿងអញ្ចឹងណាដែលកូនដែលវាធ្លាប់តែរស់នៅមួយឪពុកម្ដាយឥឡូវដល់ពេលវាមានស្នេហាវាទៅតាមអ្នកដែលវាស្រឡាញ់វាចោលឪពុកម្ដាយវាអត់មានគិតថាប្រពៃនេះការរៀបចំការឲ្យវាអត់ខ្វល់វាទៅបាត់ហើយក្រការពេកក្រស្រួលគេទៅស្រួលមុន អានេះជុំឯងមិនមកក្រស្រួលមែន ឯងវាយនំមិញហ៎ អូយអើយតែបានចាស់វាយខ្លាំងអញ្ចឹង ជុំអានោះអត់ដួលអាវាយឯងហ្មង Don't forget, look at me, everybody, what do you sing? Please don't forget, look at me, everybody, what do you sing? Because I am in the waiting. From last morning in the tonight. Oh, มันទៅអួតទេអាយ៉ៃខ្មែររងនេះđó តែគិតទៅដូចពាក្យបុរាណពោលថាខ្សែជីវិតពិតជាមិនខុសពីខ្សែជីវ៉ាវិលវត្តដល់សង្សារមហាធំធេងកាត់ភ្ជុះបាក់បោករលករំក្រែងកុំប្រឡែងលេងលបែងស្នេហារូបប៉ាំងទុកខាងអនិច្ចំអនត្តាកើតចាស់ឈឺស្លាប់ច្បាប់ធម្មជាតិចាគ្មានបុគ្គលណាជៀសរួចឡើយណែដូចជាអបសុខ កូនតូចព្រួយតូចកូនធំព្រួយធំឯកូនក្រមុំព្រួយរក្សាប្រានឯកូនកំឡោះសោះតែនឹងខានចូលផ្ទះស្មាមានបានរឿងតែម្ដងរាប់និយាយកាច់ជើងរាប់និយាយកាច់ជើង អូយបាទបាយ គេថា បាទ យើងចាស់សបាយតិចទៅណា បាទ អើយមិន ចាស់សក់ស្កូវ ចាស់សក់ស្កើ កុំទៅខ្វល់ អើយយើងរាល់ថ្ងៃណា ណែ
លបងណា អូតយទេអី មកតែពីរនាក់និយាយកំណាប់កាបឃ្លោងស្អីណែខ្ញុំនិយាយប្រាប់រឿងមួយ រឿងអី រឿងហ្នឹងរឿងពិតកុំថាមាត់ខ្ញុំនឹងវាច្វេកវាច្បោចកុំថាខ្ញុំនឹងវានិយាយដើមគេមិនខ្ញុំនិយាយដើមគេនេះជារឿងពិតរឿងស្អីរឿងពិតមិនខ្ញុំប្រឌិតទេណាខ្ញុំប្រាប់ឲ្យហើយណែកូនលបងគ្រឿនដឹងអត់ស្គាល់ទេនិយាយស្គាល់មិនលោកអើយមានកូនស្រីតែមួយរឿងអីកូនស្រីនឹងលោកស្អាតម្លឹងហើយសុខចិត្តរត់តាមប្រុសអាពុកនិយាយបន្តិចមិនបានលាអាពុកទៅរត់ព្រៃអាពុកនោះគៀងស្ញិញនៅនឹងហ្មង ដល់ថ្នាក់ហ្នឹង អោតលាវអីក៏មើល អូយចុះតាគ្រឿននឹងបដ ாய் កូនម៉េះ ហ្នឹង កូនតែមកគ្រាប់ឲ្យស្អាតហើយទៅបដ ாய் ធ្វើចឹងខ្ញុំអត់បានទេខ្ញុំអត់បានខ្ញុំប្រាប់តយឯងទៀតប្រាប់មិនអត់បាន ខ្ញុំក៏ចឹងដែរណែលបងស្រីយ៉ាខ្ញុំក៏មិនបានទេអារឿងខ្ញុំមានកូនដល់ខ្ញុំវិញងាត់មកខ្ញុំដេញវាយខ្ញុំដាក់ ហ្នឹង ខ្ញុំធាក់ទៀតខ្ញុំប្រាប់អត់បានទេជាមួយខ្ញុំប្រាប់ឲ្យហើយមិនមែនមកធ្វើអញ្ចឹងសុករត់តាមគេទេ កូនអ្នកតយអីមិនហើយ ហ៎ កូនអ្នកតយអីនោះទៅណាបាត់ហើយនោះ កូនខ្ញុំហ្នឹងរត់តាមនេះតាំងឆ្នាំទៅមក ឃើញទេចឹងកូនខ្ញុំឆ្ងល់ ខ្លួនឯងមិនល្អផងក៏មិនទៅគេ តែគ្រឿនទៅពោះម៉ាយនិយាយតយនេះបដ ாய் កូនឲ្យរត់តាមប្រុសដែរវាមិនសមខ្ញុំអត់ធ្វើយ៉ាងខ្ញុំប្រាប់ មិនឲ្យធ្វើមិន អត់ធ្វើចឹងអត់ទុកចិត្តឲ្យកូនទៅពីចឹងទេកូនយើងស្រីប្រាប់ បដៅអត់បានចឹងហ្មងហ្នឹង ហើយងាប់ហើយ អូចុះប្រពន្ធកូនរបស់បងឯង ទៅអស់ហើយ ទៅណា តាមប្រុសអស់ហើយ អូយពីរអ្នកនេះយកជាការអត់បានហ្មង ឯងទៅ ណែលបងស្លេក ណា ខ្ញុំខ្មាស់គេណា អូតា បើចឹងយើងវាមកតបឲ្យ4 យើងមានតែទៅវត្តទៅវាកុំនិយាយដើមគេជិះច្បោចឹងបាប បី មកយកផ្លែឈើ យកផ្លែឈើ មក រងថ្ងៃពិបាកចិត្តដល់ហើយដឹងគិតអាម៉េចទេនេះមិននៅខាងប្តីណាគេមិនទុកដូចប្រពន្ធទេលោកអើយគេទុកដូចអ្នកបម្រើហើយនិយាយពីថាពុកក្មេកហើយម៉ែក្មេកនោះវិញថ្ងៃមួយថ្ងៃប្រើសឹងតែថាគ្មានកម្លាំងនៅក្នុងខ្លួនពេលខ្លះប្រើសឹងតែថាស្លាប់អស់ហើយមនុស្សតែធ្វើម៉េចទេចេះតែទ្រាំទៅ លីឡា នាងកូនប្រសា ចាពុក អឺអីមកនៅម្នាក់ឯងនេះនាងមើលបែកជើងប៉ាអត់តន់វាយសារាមកជួយយកស្បែកជើងទៅវាយសារា ស្បែកជើងស្អីគ្នាពាក់ស្រោមជើងចឹង អូផ្លេចនេះយកអាស្រោមជើងហ្នឹងបោកទឹកផង ចាប៉ា ណែអើយព្រឹកហ្នឹងកូនឯងទៅផ្សារណាធ្វើម្ហូបឲ្យបាន5មុខព្រោះថាថ្ងៃហ្នឹងម៉ាក់មានភ្ញៀវអញ្ចឹងកូនឯងធ្វើណាឲ្យមើលទំនងតិចទៅណាហើយមកពីផ្សារវិញហ្នឹងកំមាលពុកអីហ្នឹងកូនឯងមើលគក់បោកឲ្យម៉ាក់ផងលឺអត់ ចា អឺផ្លេចកូន អីស្អីគេអើតាន់ឲ្យគក់បោកណាឥឡូវកូនឯងយកអាវឲ្យកូនឯងយកទុកឲ្យហើយយកអាវបោកផងកូនណាអឺ នេះមើលជូតផ្ទះជូតអីផងកូនលឺអត់ព្រោះថាថ្ងៃហ្នឹងភ្ញៀវមកលេងអញ្ចឹងកូនឯងសំអិតសំអាងតិចណាកូនណា ចា ឥឡូវម៉ាក់ឲ្យប៉ាមានការទៅខាងក្រៅណាកូនណាតើឯង អាឡានមួយហ្នឹងកូនយកលាងផងដោះឲ្យស្អាតណា អាឡានពណ៌អសហ្នឹងណា ដោះស្អាតណា តើឯង ដោះទៅកូនណាតើឯង មកវិញដឹងអាស្អាតកូនណា ចា តោះ ពុកអើយឲ្យខ្ញុំធ្វើម៉េចទេពុកនេះមកពីខ្ញុំអត់ជឿពុកឯងគេប្រើខ្ញុំដូចទីសកលចឹងពុក អ៊ុយក្រាំបើលឿនម៉េះអត់ចាំឯងផងហើយផ្ទះគេស្ងាត់ឈឹងចឹងស្ងាត់ឈឹងចឹង ខ្ញុំចាំផ្ទះរត់ទៅណាអស់ហ្នឹងណាប្តី ណាបងជើមក គាត់ទៅធ្វើការបាត់ហើយ អ៊ុយធ្វើការជួយណាត់ជួបយើងឯហ្នឹងណាត់គ្នាមកផឹកស៊ីនៅផ្ទះឲ្យបាត់ យីចេះសួរណៃចេះ ចា សរសើរណៃនេះរត់តាមប្រុសបានល្អនេះចឹងមែនណា ហើយចាំមិននិយាយហើយស្មាម៉ាណាត់ជើមកអូចាំមកទេយំបាយសុខសប្បាយយំណែអញឡើងមកឈរមួយថ្ងៃមិនទាន់បានអោបទេណាសុខសប្បាយអោបអានបានអានព្រមប្រភពជុំគ្នាសប្បាយ ណែ
គ្នាយឺទិញសុំទៅ ចុះស្រាមកអញមកចាំតែផឹកទៅ អរគុណជើងលេង ហើយមកអូយឆ្ងល់ណា អរនេះខ្ញុំប្រែប៉ុនអូនទៅយកកៅភ្ញៀវមកលេងតជាផ្ញើ អញប្រាប់អញហើយចឹងថា ចាឲ្យមិនឆ្លោទុកអញឆ្ងល់ហើយណា ប្រពន្ធដែលរាប់តាមយើងនេះគឺពិបាក អូនហេមិនចឹងភ្ញៀវមកលេងទៅយកកៅ តនេអាតនេមកដល់ផ្ទះគេ ណូនឹងវាជេរក្បាលអញហើយហ្នឹង បាទជាក្បាលឯងដល់ក្បាលអញដែរហ្នឹង năm ba lứ xa chở ra កុំនិយាយចឹងកុំ sao អើ biết យ chẳng នឹក vậy ចាំ tha ហើយឡើងស្គរមកលេងញ៉ាយយ៉ាប់ហ្មង một thẹn mình trâu វ៉ានេះឆ្វេងស្ដាំមក chị tha một thẹn này lạnh cái này đai ឆ្វេងផងស្ដាំផង គេអត់ខ្ញុំផងហ៎អើយឲ្យទៅថា អញបដៅតាំងពីផ្ទះមក ណែជាជា đây đây một thẹn cái chân ở đây chưa được ហេឲ្យប្រពន្ធឲ្យធ្វើទៅ nó đó ប្រពន្ធឯងក៏រត់ណាហើយប្រពន្ធឯងធ្វើតា công chút mình pôn nhom chút ở chui thôi ở đây cho cái chăn cài chăn អើយខ្ញុំទៅជួយយកអីចឹង mày có cho chập nhiều chơi cái lên អូអាយចាំមកស្រួលក៏បាន cái lên một thẹn xong sờ bài mà lên kia kia mình pôn pra rồi មកបានទិញអីណា liên tục số buồn កាលអត់ប្រពន្ធដូចអត់សូវបានមានប្រពន្ធហើយដូចស្រួល chơi cái lênអូនណាកៅអើយកៅខ្ញុំមក អូនណាដល់ឲ្យលើកជើងតិចមកអូន ខ្ញុំមកជួយគេលេងកំពុន មិន ពូ ទេ សាញ ខ្ញុំសួរតិចមកសុកតុកមកយាយ អីសុខសប្បាយឯងកូនម៉ានហើយលើ អូយកូនម៉ានអីមិនទាន់យកប្តីណា អេរៀបកម្រងចូលស្ដីអញណាចិត្តចូលស្ដីអញណា ឈួតចឹង ចៃលេងហ្នឹងចាំ កុ និ យ យាយ មក ថា កុយមក នេះអាសាច្រើនលើ មកកុយ បែក បបែកស្រីមកអង្គុយ អូសែហេស្រាអីយក ប្រពន្ធឯងធ្វើការយឺតម៉ា មកផ្លែ ហេស្រ័យគេហ្នឹងអញ្ចឹងស្រា អូយគេដាក់អីហូបហ្នឹង ស្រ័យហ្នឹង ហេតែគ្នាចឹងអីឥឡូវបងប្អូនអរគ្នាសុំ selfie តោះ selfie ជុំនេះ ហើយឲ្យរួចមករោងទៅ អានេះថើបរហូតអាប្រពន្ធវាក៏ថើបអាស្រីអញក៏ថើបដែរឈមអានេះអត់មានលើកលែងសោះហ្មងឯង អើដាក់ចាស់អើយដាក់មកបើភ្ញៀវចឹងហើយអូនហើយ អីទៅភ្ញៀវចឹងហើយ អានេះយកមកចាស់ហ្នឹង ឈួតចឹងជើង គេថាអញដល់ហើយមែនអញខំពាក់វាងទាត់មក ពួកវាស៊ីច្រើនណាចឹងអញយកច្រើននេះទៅយកមកចាស់ទៀត ទីទេ selfie បងប្អូនជុំនេះ selfie បងប្អូនជុំនេះ អូយដៃនេះ អូច្រឡំ អញទៅធ្វើមើលពីងទូរស័ព្ទជាប់ឆ្កែក្រោយនេះផងណា អើយ អើចឹងមក អើយអណៃធ្វើចឹងងាប់ហើយ ចំឡាក់អស់ហើយ អូនកៅបងសិនអូនកៅបងសិនមើលធ្វើការ អេអាមួយនេះទឹកមាត់ឯងលិតណា ហេមក មកពាក់ជុំគ្នាសบาย ផាត់ កុំឲ្យថាមកផ្ទះគ្នាហើយ យាយផាត់យាយផាត់ អត់មានតកអី ញ៉ាំ អត់មានតកអី អូយស៊ី អូននេះតកអូនណាតកអើយ មើលទៅបានផឹកថ្ងៃហ្នឹងដែរ អីឆ្ងល់អត់ចេះរៀបចំទុកមុននេះឲ្យដឹងមិត្តភក្តិមកដែរណា យាយស្រែឯងយកមកពីណាវិញអា អេ ធំខ្លាំងដូចទឹកត្រីវិញហ៎ ចុះប្រពន្ធអញសាំហ៎អរេទុកខ្ញុំផ្ទះខ្ញុំគិតរៀអូនណា អើ តកអើយ ចឹង អូយអញហើយ ប្រពន្ធណាប្រពន្ធមិនបានការចឹងពិបាកប្រើចឹង អញចុះកវិតអីបានអញមិនយកមកនេះឯងធ្វើចង់ឲ្យភ្ញៀវ ចុះមិនដឹងអីទេហី អត់មានតកផង ជុំអត់ទៅទិញតែ អីអត់តកចុះមិនទិញមកលោក អស់ខ្ញុំទៅទិញមកខ្ញុំហត់ទៅណា ភ្ញៀវខ្ញុំបាត់ហើយបាត់មុខខ្ញុំមែន ចំ តកខ្ញុំទៅផឹកនៅ យាយ ខាង ចេះឯងមានឡើងអត់ឡាប់ព្រាមអីណា ចុះអត់មើលប៊ូ20រៀលនេះទិញមកចាស់ហ្នឹងជុំ ណៃអូនអញមិនហ្នឹង ឯងគាត់បើជាងអញ ភ្ញៀវបងមកលេងចាអូនអញធ្វើយឺតចាចឹងឯងបាក់បងណាទៅទិញតកហើយអូនកៅបងទៅធ្វើការណាទៅ អើយពួកវាទៅផឹកនៅក្រៅទៅ ជុំប្រពន្ធវាក្តៅហើយ សាវា អូអូនអញនិយាយដាក់ភ្ញៀវបងថាវាចឹងហ៎ពួកវាមិនមែនមនុស្សធម្មតាណា ជុំ ចំអញមិននេះធម្មតាម៉ែអញពាក់លុយរត់ចំ អឺដូចមិនហ៎ ទិញតកឲ្យភ្ញៀវអត់ខៅឲ្យបងជួយបើជឿបងធ្វើការតោះ ខ្ញុំមិនមែនចាស់លោកឯងណា ណាឯងចរចាមួយប្រពន្ធសិនទៅ អើយអត់កើតទេបាយ ជុំ ហេហេ អេអត់ដឹងទេបាយ អញគ្រប់ហ្មងអើយ កាន់ទីទៅមកឲ្យមួយហង ទូរស័ព្ទអញហ្នឹងគ្រប់ហ្មង ចាំអញសុំទៅផ្ទះវិញណាចាំណា ទៅលោកឯងណាខ្ញុំមកជាមួយខ្ញុំណា ហេ ចាំអី ផឹកក្រៅមកតា ចាំអញទៅ ទៅ ណា ទៅតែអញស្ដាយជើងមាន់ណា មិត្តភក្តិ មកទៅផ្ទះទៅផ្ទះខ្ញុំតា មក អើយឲ្យមិត្តភក្តិជិះ ចាំចាំអញទៅ ហើយទៅផឹកហ្នឹងប្រពន្ធឯងពុកម្រីផងណា អ្នកទាំងអស់គ្នាចាំកែ អើមកកែមកទៅផ្ទះខ្ញុំ ថ្ងៃក្រោយ ជើងមាន់អត់អី បើភ្ញៀវបងមកចឹងណាអត់មានធ្វើចរិតចាំបែបហ្នឹងទៀតណាវាបាក់មុខបងណាបើធ្វើចរិតបែបហ្នឹងវាបាក់មុខណាគេប៉ាម៉ាក់បងហើយនឹងបងថ្ងៃក្រោយឈប់ធ្វើបែបហ្នឹងទៀតណាជាប្រពន្ធស្ដាប់ទូរទស្សន៍ប្តីបញ្ជាអីធ្វើតាមហ្នឹងបើធ្វើមិនបានទេកុំធ្វើប្រពន្ធគេសោះ ទៅ
ទេលោកឯងមិនមែនតាកូនខ្ញុំជាប្រពន្ធទេ ស្រួលខ្លួនណាកូន កូនឯងកូនដូចពុកបានប្រាប់កូនឯងចឹងថាជីវិតឯងកូនយើងមិនមែនរឿងលេងសើចទេណាកូនចង់ស្រឡាញ់ក៏ស្រឡាញ់យើងត្រូវមើលស្ពេញមើលស្ដាំថាមនុស្សវាចរិតអាម៉េចតែកូនឯងធ្វើឃើញឃើញវាខុសហ៎កូនឯងបានតែព្រមទឹកភ្នែកចឹងទេដល់សុខឯងទ្រាំបានអត់ឡើយឆ្អែតនៅសួរឆ្អែតនៅ ខ្ញុំទ្រាំអត់បានទេបង ថាទ្រាំបានទៅផ្ទះយើងវិញបើថាវាស្រឡាញ់កូនឯងអាហ្នឹងវាទៅតាមកូនឯងដល់ផ្ទះថាវាមិនស្រឡាញ់កូនឯងទេចឹងកូនឯងគឺចប់ព្រមហ្នឹងហើយបានព្រមតែមកខូចជីវិតអត់អំពើ គេទុកខ្ញុំដោយកញ្ជះហ្នឹងបងគេអត់ស្រឡាញ់ខ្ញុំផង ថ្ងៃក្រោយជាមេរៀនណាកូនធ្វើអ្វីក៏ដោយកុំចោលឪពុកម្ដាយយ៉ាងណាក៏ដោយឪពុកម្ដាយក៏ត្រូវរៀបចំឲ្យកូនមានឪពុកម្ដាយណាចង់ឲ្យកូនពិបាកវេទនាមានឪពុកម្ដាយចង់ឲ្យកូនអត់ទេណាកូន ថាបង